ទី1គឺខ្យល់អទី2គឺខ្យល់អបើយើងចង់ដឹងយើងអានវាកអកអចឹងខ្យល់អខអខខ្យល់អខអហើយមិនអាចណាខហូហូទេតើទេចឹងខខ្យល់អហើយគោគោខ្យល់អគោហូហូទេមិនអាចណាគោអហបានទេគោអូអញ្ចឹងគោខ្យល់អហើយខោច្បាស់ហើយណាហើយងខ្យល់អច្បាស់នៅអញ្ចឹងកអខអគោអូខោងអូស្រៈអានេះមានខ្យល់2សូសំឡេង2នៅពេលណាដែលវាជួបខ្យល់អវាលឺសូថាអាពេលណាដែលវាជួបខ្យល់អវាលឺសូថាអ៊ីអញ្ចឹងកខ្យល់អីកខ្យល់អីកខ្យល់អអញ្ចឹងកអីកស្អាកាពីព្រោះកខ្យល់អវាលឺសូអាអញ្ចឹងកស្អាហើយខស្អាខាគោខ្យល់អីគោខ្យល់អអញ្ចឹងគោដាក់អាស្រះមួយនឹងមកវាលឺសូទៅម៉េច គោស្អាគីគោស្អាគីហេតុអីមិនគោស្អាកាខ្យល់អតើហើយហើយតបទៀតខោអី ខោស្អាគីខោស្អាហេតុអីមិនខោស្អាខាអីខ្យល់អហើយងអី ងស្អាគីងស្អាងាកអីកូន កស្អាកា ហើយគោ គោស្អាគី មិនមិនគោស្អាកាមកពីអី មកពីបូខ្យល់អ តើហើយមកពីគោនឹងខ្យល់អទៅសូថាគោស្អៀគីហើយខោ គោស្អៀគី ង ងស្អៀគី ខ ខស្អាខា គោ គោស្អៀគី ច្បាស់នៅ